សូមជូនតម្រងកំផ្លែងសំដែងដល់ខ្ញុំបាទរត់ពីរំទៀងត្រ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 ៀងចង់អីគេហ៎មិនចេះខ្មាស់ទិសនេះគេជន់ទេហ៎ចង់សំដែងរឿងអូសំដែងរឿងសំដែងរឿងនិទានរឿងនិយាយរឿងប្រោកប្រាចរឿងអូច្រើនម៉ងម៉ងណាអាហ្នឹងគេថាប្រោកប្រាចរឿងចោលលឿអណងអូចោលលឿអណងគេចោលលឿអណងមានរឿងតែហ៎អេជាមហាប្រោកប្រាចឲ្យក្មេងក្មេងស្ដាប់សម័យកាលយូរហ៎អូយអូម៉ាអើអញ្ចឹងឥឡូវយើងសិល្បៈឡើងមកដល់ឆាកអញ្ចឹងតែយើងធ្វើអីមុនចាបបបីនេះគេខំរងណាបងអូយហាក់បងមកទីមកអនហាក់បងទៅវាជាប់ចិត្តគេលូមានវាស្នាស្អាតស្អាតដូចគណៈកម្មាធិការវិទ្យាអូដល់យូរហ៎អញ្ចឹងគឺថាឡើងមកដល់ឆាកអញ្ចឹងបើថាបបីនេះចាខំរងខំរងហ៎អញ្ចឹងហើយបើសិនបើខំរងស្អីទៀតអូមិនដឹងអីទៀតទេខ្ញុំមិនដឹងទេខ្ញុំធ្លាប់លេងភ្លេងការខ្ញុំខំតរងអញ្ចឹងអញ្ចេះអញ្ចឹងខំរងក៏បានដែរលេងបន្តិចណាបើចូលភ្លេងខំរងណាចាប៉ុន្តែខ្លីណាចាឲ្យអ្នកអ្នកខាងសម្មែប្រពៃនេះណាចាឲ្យប្រពៃនេះវាចូលសំឡេងតិចមកបងត្រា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 លេងហើយលេងប្រកុំអើយចេញលោកអាជាធំតែមានណាអបារមៃអើយរេងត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 ្រកខមាគ្មានអាឈូគ្មានត្រចុបៃហើយប្រកុំខ្ញុំអញមានតែសំដីខ្ញុំពិតរេងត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 ្រកខមាគ្មានអាឈូគ្មានត្រគ្មានចុបៃអាយ៉ាប្រកណ្ណខ្ញុំមកអាយ៉ាមានតែសំដីខ្ញុំមកពិតតែអាយព្រោះគួរសមយេប្របីនេះណាអញ្ចឹងខ្ញុំបាទមុននឹងសំដែងឆាកក៏ផ្លែងក៏សូមដាគោរពដល់ស្ថានីយ៍ទូរទស្សន៍មៃទេវីជាទីស្រឡាញ់ពេញចិត្តនឹងសូមគោរពដល់កណ្ហាបាទសូមគោរពទៅដល់លោកអគ្គនាយកចាងវាងជាអ្នកគ្រប់គ្រងស្ថានីយ៍និងបុគ្គលិកគ្រប់គ្នាដ៏ស្រស់ស្រាយនឹងសូមលំអរកាយគោរពដល់វិធីការដែលរូបល្អសាច់សសំលេងពីរោះបានណាបំរើទូលទូគ្រប់កម្មវិធីបាទនឹងសូមគោរពទៅដល់គណៈកម្មាធិការមេប្រយោគលោកទាំង3ដែលសាច់សខ្ចីអង្គុយកោបអីខាងមុខជាទីគោរពអ្នកលោកណាសូមគោរពណាអាយបងអ្ហាបាទពាក្យគោរពនឹងមានន័យថាម៉េចដែរបងយេពាក្យគោរពនឹងមានន័យយ៉ាងម៉េចគោរពគាត់ជាអ្នករៀនច្បងអូខ្ញុំសួរអត្តន័យខ្លឹមសារនៃការគោរពនឹងអូគោរពនឹងឯចាគោរពនឹងបានតែសិល្បៈយើងឡើងសំដែងយើងសំទោសបើមានខុសនឹងឲ្យចុះចេញទៅផ្ទះវិញក៏គាត់ឲ្យលុយចាយខ្លះដែរបើសិល្បៈជួលទៅណាចាអានេះគេថាចេះឯងខ្លាចក្រែងមានចេះគេចាចាបងពិតមានហើយសំបីតែទឹកបឹងទឹកទលេឡើងហើយវាចេះស្រកឃើញណាចាហើយចុះល្មមរត់ពីក្រោយម៉ូតូវាចេះធូកង់ឃើញណាចាហើយមុំចំណូលចំណងអ្នកចង់ស្ដាប់ចង់ទស្សនាបណ្ដាក្រុមហ៊ុនទាំងអស់ដែលលោកវិយោគទុនមកអូយបងឯងរីករាយសប្បាយខ្លាំងណាសំចាំដៃអស់សាទើមិនមកអញ្ចឹងណាអូយអលឹងចេះបងអាបាទសុំបងឯងសោតកំណាបបាត់តែងកំណាបសោតពីភ្នំពេញយើងហ្នឹងហ៎យេអាណាសួរភ្លាមសោតថ្ងៃណាឥឡូវហ្នឹងហ្មងហ្នឹងឥឡូវហ្នឹងអូយឥឡូវហ្នឹងអេអាណាសោតកើតទៅវិញបបភ្លាតសួរបបភ្លាតឲ្យតែងសោតភ្លាមអត់ទេបងឯងប្រកែទៅតែសោតបបាត់ឲ្យបាន9ម៉ាត់បបបាន2 10ម៉ាត់អូពីភ្នំពេញយើងហ្នឹងហ៎ចាភ្នំពេញបូដិញស្រស់អវ័យទាំងអស់ស្រស់មានរស្មីផ្ទះថ្មតូចធំសង់ផុតពីដីមើលទៅស្គមថ្កៃនៃសៃឋានសួគ៌ឯខ្ញុំនេះនៅស្រែកំសត់ណា
ยกลางเตยตัวมจ้าแซนหลงเงี้ยเตียนพุยมาตั้งตบจมวยไม่เว้ยตบตัวอ่อนหลงเงี้ยจังแต่โอ้ยปั้นชีวิตเท่าแต่ต่อสู้นะจ้าก็นะบังจังแต่เมียนเปียดตำราเมียนทันจ้าเนี่ยกระทาชีวิตเนี่ยกรงเนี่ยตายยังสลังตาสบายกรบกรูกรบกายสบายอันนะน้อยเมียนสังกมเจียธนะดักน้อมจะตีปังเปะประเจี๊ยพัดกรดนะมรณะเตียไทยนะบังนะยังเลียนเมียนสังเครียมนะกับจะฉุนรับคณิตสมบัติภูมิไปที่ได้จ้าเมียนบังไอ้เข้มสะสานนะหาลอยเจ๊หรือทำไหมจ้าสมอยเนี่ยไอ้เครียงแบบบัดโอ้ยเอาใจเฉียงไอ้บังยอดจะท่านไหนเย่เออก้มเละลอยเจ๊แล้วขยำสมส่วนไอ้บุยนะเอาใจจังยำส่วนบังไอ้บุยอ๋อนึกเคยจังเนี่ยอายจำเคยนึกเคยกอดตังูกระนั้นขยำตัวเธอปิดทีกอตัวเตยลวดบ่อทีกอจะลัดนะจ้าตัวเครียงดอกบัดตะบองสับเลยเหมือนไอ้กอดบัดกรรมปิดทีไอ้กอดน้ากอดจังเครียงนะจ้าแล้วกอดเครียงกอดตังูมูยำยำเลี้ยงหมอนยำไม้หมอนหมอนมูเออให้เจอบัดได้ไหมอ๋อยำหมอนยำเลี้ยงบัดดองยังยังไงบัดไอ้ผู้มาได้หนองยังยังไงโอ้บัดเป็นเพลงมาปลุกกี่สบายไอ้ผู้อ๋อมาเล่นกับมาโอนไอ้ปิดเองก็ดัดอ่อนนะหน้ายมเยี่ยงมาหน้ายมเยี่ยงมาเนี่ยมันไอ้ก้อยก็เชียร์ไอ้จะฟังไอ้ก็เชียร์อีกันนายไอ้ไปทีก็ไปจับตามไปทีเอาไอ้ก็ก็เชียร์อ๋อน้องยังน้องไงไงเล่นมันเอาน้องโยนี่มันไม่เอาหนูเนื้อเปลี่ยนน้องเปลี่ยนอะไรแกเปลี่ยนทมอจำทัดเปลี่ยนทมอเอ๊ะก็จะงูก็ทานมันใช่ปะอ๋อจังไงตอนไรเนี่ยอายเราไอ้เจ๊เราตามไปทีเยอะนะเนี่ยไอ้นมเบียนชายเนี่ยปันทักการไปทีมันเอาอยู่นะเราเนี่ยไอ้จะเชื่อมาบัดมาเนี่ยเชียงมัดเชียงชิมวยนานาดำนาชีวิตอ๋อดำนาชีวิตไปบ้างยำโอ้ยำจะแต่บางกองชีวิตเราเชียงบัดบัดอ่อนบัดบองเราอ่อนไอเชียงบัดได้นะบัดเชียงบัดได้แต่บองบัดแต่บองเอาเชียงไงหมดเนาะโอ้บัดดำนาชีวิตนะบังนะบ้าเชียงบัดมาเนี่ยนะตามไปทีนะบัดประจังยำอัตโตบัดสังยำเชียงเขาเท่าไอเชียงดำนาชีวิตคลุนไอยังหมอนะงะบัดจังยำรับไอนะมวยปีใบตอมนาชีวิตนาเรื่องอาปตนารูปมาขย่อมชีวิตนาเวทนาเกลียกรอมรุงร้องรอนตอมากล่าวจับสากาดมอกมวยเจียคลุ้นเจียรีปีกาองเอากูอ้อยอันใจกล่อยสาวเวียชนะอมแล้วก็ยอมบาดนะบาดคนบ้าเนี่ยเองบาดองบาดได้เป็นจ้าบาดบังกองชีวิตบาดลมดาวบาดบังกองไอ้เนี่ยบ้องเออบังกองไอ้เนี่ยอู้จ้าจ้าเย่ตามมหาชนเป็นจัดงอบไปอ๋อจังตัดเต้าบังมาขับเต้าตามปนัยเพย์เต้าขยมพานนะบังนะบังปอนตะกั้นนี่มันไอ้เนี่ยไอ้จังบังไอ้ดันจะไปบ้างนะเออไอ้เพียงมาโจจะไปอ่ะจ้าส่งใจใส่ดิบ่อ๋อเมียใส่นะกันบังไอ้เตรียมมาเลยไงเตรียมว่าเบียกจังตัดอาตายเย่จะหมดเมียใส่บ้างบ่เชียงเนี่ยไอ้จามเชียงนะเตียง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 เตเอาจะฟาดเกิดหมอกนายมวยเจียดนายเอากลวนนาขยมนาเอาบังกองกองชีวิตนากูอ้อยอันจะนักลวนนาขยมแต่งแต่แต่งแต่งอันนากะขยมเกิดมาบาดดังกระดายเออยาดังกระดายฟื้นรุ่นแล้วเดี๋ยวเออแต่งแต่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 ไม่ก็ยอมไม่บอดใจแล้วก็รู้ก็ยอมตัดนางอันนาเอานางอันนาเต็ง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 กรรมไอ้ยายเรื่องไอ้ยายกลุ่นนา
อบังกองกองชีวิตนายทักลวนนิ่งนาอย่าจังกาลนงอายไม่ยืนอายเอาไม่เกอไม่เกแตงแตงแต่ธรรมดาฉลาดเลยแล้วใครได้เพลิดอายุทั้งไงอายุทั้งไงกำสอดจ่องสมเลยนะแต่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 นาเอาปกง่ายตัวสีชนวลาอย่างไรได้เอาบางกองกองกลายใหญ่มันบานเบิดท้ายบาทออกคนลุกนะบานมาออกคนตัวบาทออกคนบาทบาทบาทจ้าจำเรียบสัวจ้าหลวงปู่พิรมจ้ากินทากาปันประสบบารปูพนายโบราณโดยเฉพาะราคามาสะก็โดยเฉพาะการเล่นจีจีเป้ยจ้าคือละอ๋อจ้าบรรทายนี่ขยมจังท่าไอ้หลวงปู่รีบจะสักเรื่องไอ้ชกบ้างจ้าบรรทายหนึ่งคนแค่นี้เดี๋ยวนี้ขยมสลับแต่คืออัดโยธาหลวงปู่จังมีในปีเอ้ยจ้าในขยมสมโตนะในขยมเรื่องปัดเดี๋ยวนี้ขยมจังเย่จ้าไอ้จังยังรักอ้ายบ่ซั่นสิปู่อ้ายเรียบสิเรื่องจ้ามีตัวอังสรีตัวอังปรอหรือก็ตัวอังเซ็งๆคือออจ้าออชินิกแม่นเด้บ่องสรีจ้าเยรวมเตคอนเสิร์ตนี้คือคอนเสิร์ตจ้าจ้องนิยายឲ្យปู่ทําไมคอนเสิร์ตเด้ปู่ในกรรมการยายภาษาได้ชมกรรมวิธีนี้จําเลยคนนิยายถ้าคอนเซ็ปต์แต่คนนิยายถ้าบ่แม่นคอนเสิร์ตเด้บ่แม่นคอนเสิร์ตเด้จ้าจ้องนิยายถ้ากรรมวิธีนี้ตํารึឲ្យปู่บัญจោសំឡេងប៉ុន្តែនៅក្នុងในមិនគឺពូជ្រៀងច្រើនពេកចាអញ្ចឹងបើសិនជាពូឆ្លងផុតនៅវគ្គនេះគឺសូមឲ្យពូចាបញ្ចូលសម្លេងទួមួយទួប្រុសឲ្យដឹងទួប្រុសទួស្រីឲ្យដឹងទួស្រីចាទួកូនក្មេងឲ្យដឹងទួកូនក្មេងចាមិនមែនជាសំទោសណាពូណាមិនមែនជាគេថានៅក្នុងវគ្គនេះមិនមែនប្រឡងចម្រៀងអញ្ចឹងណាប៉ុន្តែខ្ញុំដឹងថាពូគាត់ចង់កំ្លែងចាប៉ុន្តែខ្ញុំប្រសើរពូបញ្ចូលសម្លេងជាមួយនឹងត្រអត់តខេចាហើយនឹងខឹមមិញចាគាត់ប្លែកកែដាមិនទៅពូគេធ្វើមិនបរៀនពួកខ្ញុំមកបាទសម្លេងហ្នឹងគេធ្វើមិនទៅបាទកណ្ដាប់ដេញចំោះលឺបិទបិទចំោះតែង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 តែពូត្រូវបញ្ចូលសម្លេងទូឯកប្រុសនឹងប្រើសម្លេងរបៀបម៉េចឲ្យតាក់ទាញចំណាប់អារម្មណ៍ពីទូឯកស្រីអញ្ចឹងណាពូចាព្រោះថាតម្រូវក្នុងកម្មវិធីនៅក្នុងសប្តាហ៍នេះគឺតម្រូវទៅលើផ្នែកបញ្ចូលសម្លេងចាដូច្នេះខ្ញុំចង់ឲ្យពូបញ្ចូលនៅសម្លេងច្បាស់តួអង្គចាដើម្បីឲ្យនាងខ្ញុំទាំង4នាក់ជួយស្រូបក្នុងការវិនិច្ឆ័យចាពេលខ្លះដូចលោកពូមិញគឺនាងខ្ញុំអត់ទៅទាំង3ច្រឡំ4លឹះតាមទូនខ្មោច1ខ្ញុំ2នាក់ឯណាចាចឹងឲ្យច្បាស់ជាងនឹងបន្តិចណាលោកពូចាអរគុណប៉ុន្តែនេះខ្ញុំនៅតែគ្រប់គ្រងនឹងចូលចិត្តទៅទេពកសាររបស់លោកពូចាចាក្រោយមានផលស្នាប់មានទឹកសម្លេងពូនងាត់ជាមួយជប៉ៃឲ្យច្រើនអូនប៉ាត់ចាំប្លែកខុសគេតិចណាអូនណាចាចាអរគុណលោកពូច្រើនចាសូមអរគុណអរគុណលោកពូចាបាទតែជួររបស់យើងជាបន្តបាទមានជួរថាសុខចិន្តាសូមអញ្ជើញបាទជាបឋមខ្ញុំបាទសូមគោរពគណៈកម្មការតារាកិត្តិយសដ៏ប្រសើរព្រមទាំងពិធីករដ៏ប្រប្រៃបាទហើយនឹងបងប្អូនទាំងអស់ជាទីគោរពជីនជីននិករលឹកបាទថ្ងៃនេះខ្ញុំមកចូលសំលេងបាទពីររឿងរឿងទី1គឺរឿងកំ្លែងបាទចង់មានឬអត់រឿងទី2គឺជារឿងហ្វីលីពីនបាទគឺលោហិតអាទិទេបាទបើសិនជាមានការឆ្កំឆ្កងចំណិតអមួយសូមមេត្តាខន្តីអភ័យទោសបាទណែតាកញ្ចក់ត្រងោទៅ2ទៅ3នេះកុំទៅសុំទានគេអីណាអើយអាយព្រះផ្ដាស់ពេកហើយថ្ងៃនេះបើយើងមកទៅសុំទានគេតើបានអីឆីទៅហ៎មហាអាចិញ្ញមកដល់ហើយអាចឲ្យលោកតាឯងខ្លាចទៅជាអ្នកមានបានណាអូណ៎ខ្លាចជាអ្នកមានតើពីតើវាខ្លាចទៅលោកមហាអាចសូមប្រាប់ឲ្យខ្ញុំបានយល់ផងយើងអាចឲ្យតាឯងខ្លាចទៅជាអ្នកមានបុណ្យស័ក្តិធំមានស៊ីមានឡានមានវិឡាមានគ្រឿងអលង្ការវិឡាមហាកំផែងអង្គរជ្រុងច្រាងរងចាប់បំរើយប់ថ្ងៃណាតែមួយប្រិចភ្នែកតែប៉ុណ្ណោះនឹងបានដូចចិត្តហើយណាលោកម្ចាស់អាច
ខ្ញុំសប្បាយចិត្តណាស់ប្រាប់មកប្រាប់មកតើឲ្យខ្ញុំធ្វើអ្វីខ្លះទៅលោកម្ចាស់អ្នកនៅទីនេះច្រើនណាស់មួយណាក៏បានលោកតាឯងចោះទៅវាយគេ4 5ដៃទៅនឹងបានសម្រេចមគ្គផលមាននោះហើយណាអូនដែរអាយប្រទីប្រាស់ពេកហើយបើឯងទៅវាយគេអញ្ចឹងណែអាយដឹងទេគឺវាជាប់គុកគឺគុកណាហ៎ណ៎ណ៎ណ៎ហើយគឺគុកនឹងឯងគ្មានអ្វីក្រៅពីគុកទៀតណាអីអូអើយអាយប្រទីប្រាស់ពេកហើយមហាអាយកុបហូចអាយហ៊ានលេសោចទឹកចាស់ជាងផងហ៎បើយើងវាយគឺវាយឯងវិញល្អជាងយាយយើឈប់សិនចាំឲ្យមហាអាចយើងបកស្រាយសិនទៅណាលោកតាទាំង3មិនដែលលើគេថាចាប់ពុកបាយស្រាប់អាចគេសែងទេហ៎អាគេភ្លើងភ្លឺខ្វាត់ខ្វែងមានពុកខៃរ៉ែងការពីយប់ថ្ងៃណាហើយទៅណាមកណាដៃទាំងពីរនេះពាក់កងមាសជើងពីរកំដោជ្រវាក់សម្រិតណារឿងលោហិតអាទីទេទេពទីតាទេពធីតាចេញភ្លាមមកខ្ញុំត្រូវការជួបបងប្អូនរបស់ខ្ញុំទេពធីតាទេពធីតាមកកញ្ញុខ្ញុំមិនត្រូវការភារកិច្ចតាមព្រះវាសនាទេពធីតាកំណត់នោះទេទេពធីតាបាលីយ៉ាយើងសុំដាក់ឈ្មោះឯងថាស៊ីមិនអេនតូរីយូយើងចង់រាប់អានឯងជាមិត្តព្រោះថ្មីដៃឯងពិតជាខ្លាំងក្លាមែនបើសិនជាឯងទៅនៅជាមួយយើងយើងស្វាគមន៍ជានិច្ចហើយឯងមានគ្រប់យ៉ាងណាជន់ប្រទេសយើងមិនត្រូវការឯងធ្វើជាមិត្តរបស់យើងនោះទេយើងត្រូវការតែឪពុកម្ដាយរបស់យើងតែប៉ុណ្ណោះប្តីប្តាមែនស៊ីមិនបើឪពុកម្ដាយរបស់ឯងត្រូវការឯងនោះគេមករកឯងដល់ទីនេះហើយឯងទៅរបួសខ្លាំងដែរហើយឯងអត់ទៅហៅជាច្រើនថ្ងៃទៀតឯងមិនអាចត្រមត្រោបានទីណាជន់ប្រទេសឪពុកម្ដាយរបស់ខ្ញុំគ្មានថ្ងៃបំភ្លេចខ្ញុំនោះទេអូគេសន្លប់ហើយពួកឯងយកគេទៅដាក់លើខ្នងសេះយកទៅកន្លែងរបស់យើងទៅណាបាត់លោកម្ចាស់ស៊ីមែនឯងយ៉ាងម៉េចទៅហើយនេះលោកម្ចាស់យ៉ាងកោឲ្យខ្ញុំយកអាហារនេះយកមកឯងណានាងជាណាអូចេញភ្លាមទៅខ្ញុំឈ្មោះរូសាជាកោសម្ពួនហ៊ីឡូវូតនេះណាហើយខ្ញុំចង់រាប់អានឯជីមិតតើបានទេស៊ីមិនខ្ញុំឈ្មោះម៉ាលីយ៉ាមិនមែនស៊ីមិននោះទេហើយយើងក៏មិនត្រូវការឯងធ្វើជីមិតរបស់យើងដែរចេញភ្លាមទៅស៊ីមិនក៏ដោយម៉ាលីយ៉ាក៏ដោយមនុស្សតែមួយតាមិនអីទេខ្ញុំទៅវិញហើយអូយលោកតាបានហើយបិទរឿងនឹងទៅស្លេះរឿងនឹងទៅខ្ញុំមិនចង់មើលរឿងនេះទៀតទេអូយនាំឲ្យខ្ញុំនេះក្តៅដល់ទេពធីតាទេហើយផ្ទៃផ្ដាស់មែននេះខ្ទើញនេះដាច់សាច់រឿងយើងអស់ណាលោកតាលោកបងខ្ទើញណាខឹងនឹងទេពធីតាទីត្រមត្រូវណាស់ហើយខ្ញុំក៏មិនអស់ចិត្តដែរលោកតាអូយអាយមិនអស់ចិត្តអីដែរអាយប្រាប់អមែនហើយលោកតាទេពធីតាសត្វមានរិទ្ធបារមីហេតុអីមិនកំចាត់ជន់ប្រទេសតែខ្លួនឯងទៅហេតុអីឲ្យម៉ារយាមានការឈឺចាប់ធ្វើអីលោកតាហើយចង់ក្រៃបំផត់នោះបែរជាឈរមើលឲ្យជន់ប្រទេសនោះសម្លាប់ម៉ារយាបែរជាមិនជួយទៅវិញលោកតាអូយអើយអាយប្រទេសផ្ដាពេកហើយអាយមិនយល់ទេហ៎អាទីទេពធីតាទីឡាយមានទូនទីជាអ្នករសាសិលណាជាអ្នកចង្អុលបង្ហាញដល់មនុស្សលោកលោកមិនអាចសម្លាប់មនុស្សបានទេណាហើយប្រយ៉ាងទៀតលោកធ្វើនេះគឺដើម្បីឲ្យក្មេងសង្កក្រោយហើយនឹងក៏សពន្ធទៅអស់ពីការឈឺចាប់ណាលោកតាខ្ញុំកាន់តែឆ្ងល់ថែមទៀតហើយលោកតាអូយមិនអីទេចាប់យើងឧទាហរណ៍ឯស្ដាប់ណាអូយវាប្រៀបដូចជាកីឡាប្រដាល់ប៉ាគីអៅអញ្ចឹងហើយទៅផ្លយអញ្ចឹងណាដេញចុះដេញឡើងអូយប៉ាជីផ្លយនេះឈ្នះប៉ាគីអៅទៅវិញហើយដឹងទេតាឈឺចាប់បណ្ដាទៅលោកតាកុំយំអីវាអាក្រក់មើលណាតែប៉ុណ្ណេះខ្ញុំយល់ហើយលោកតាអើយប៉ឯងយល់ហើយគឺវាចប់ហើយចប់តែម្ដងរឿងហ្នឹងណាបាទអរគុណបាទអ្នកសួរបងបាទត្រី1គីឡូម៉ានដែរបាទបាទ1គីឡូម៉ានអត់ទេមិនអត់និយាយរឿងត្រីផងចឹងនិយាយអីដែរបាទមិញ
យើងពិធីកបាទចឹកដោវិធានបតបាទចូលទៅវិញបងជាតិចាក្រៅពីបានឃើញនៅសមត្ថភាពនៅក្នុងការសម្ដែងបើតាមដែលយើងរំលឹកការពីលើកមុនយើងយកមកសម្ដែងក៏វាមិនខុសគ្នាប្រមាណដែរចាគឺវាស្តៀងគ្នាតែម្ដងវាមានការផ្លាស់ប្ដូរឲ្យវាមានប្លែកដើម្បីនឹងថាមានការចាប់អារម្មណ៍នឹងតេទៀងនោះទេប៉ុន្តែនៅក្នុងសប្ដាហ៍នេះឃើញថាលោកខិតខំប្រឹងប្រែងអស់ពីសមត្ថភាពប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺថាយើងអត់មានអ្វីប្លែកក្នុងសប្ដាហ៍នេះគឺវាដូចការពីសប្ដាហ៍មុនចឹងដែរចាគាត់ថាសមត្ថភាពដែលលោកយកមកបង្ហាញជូនថ្ងៃនេះគឺខិតខំប្រឹងប្រែងអស់ពីសមត្ថភាពណែនៅក្នុងសប្ដាហ៍ហ្នឹងអារម្មណ៍យ៉ាងម៉េចដែរទៅអារម្មណ៍ភិតភ័យធម្មតាដែរភិតភ័យដូចកាលពីសប្ដាហ៍មុនអញ្ចឹងណាបាទបាទចាតែភិតភ័យឲ្យអត់ធម្មតាទេភិតភ័យតោះយកឡើងឆាប់ភ័យរហូតអញ្ចឹងចាប៉ុន្តែនិយាយទៅរឿងស្មារតីដូចថាវាអត់តាក់ទាញអារម្មណ៍អ្នកមើលឬក៏ចំពោះនាងខ្ញុំហ្នឹងណានាងខ្ញុំមានអារម្មណ៍ថាស្ដាប់ទៅដូចជាស្ដាប់ចោលអត់មានអ្វីដែលដូចថាតាក់ទាញបេះដូងឆក់បេះដូងនេះខ្ញុំថាឲ្យត្រូវចាប់អារម្មណ៍ខ្លាំងអញ្ចឹងណាចាឥឡូវរលៀនមានអ្វីបន្ថែមមកចានាងខ្ញុំសូមនិយាយថាចង់ឲ្យបងបើបងអាចទៀមទាចំណាប់អារម្មណ៍ដូចបេក្ខជនរបស់យើងខ្ញុំពាក់ពីចាគឺលោកហៃដារ៉ូចាបងអូនហៃដារ៉ូគឺគាត់ប្រកែចារាល់សប្តាហ៍គឺគាត់មានអ្វីដែលប្លែកប្លែកស្្វីបើតែគាត់ធ្វើសំឡេងទិនហ្វីដដាដដាប៉ុន្តែគាត់សាច់រឿងរបស់គាត់តែប្លែកប្លែកជានិច្ចចាអញ្ចឹងចង់ឲ្យបងចាំបង្កើតនៅគំនិតឆ្នៃប្រឌិតថ្មីចាដើម្បីឲ្យឆក់យកបេះដូងពីចាគណៈកម្មការយើងទាំង3រូបចាព្រោះថានេះខ្ញុំស្ដាប់មកទៅគឺសាច់រឿងរបស់បងសុំទោសណាបងគឺដដែលដដែលចានេះខ្ញុំចង់ឲ្យបងប្លែកជាងនេះបន្តិចហើយនេះខ្ញុំពិភាក្សាគ្នា3នាក់មិញចាបេក្ខជនអាចនឹងយើងមានត្រូវដាក់វិញ្ញាសាឲ្យចាពួកគាត់ដើម្បីឲ្យពួកគាត់បានលេងរឿងពួកគាត់ខ្លះលេងវែងពេកចាគឺបែកសាច់រឿងចាដូច្នេះចាបើសិនជាបងឆ្លងផុតនៅវគ្គនេះនេះខ្ញុំសូមឲ្យបងចារកគំនិតច្នៃប្រឌិតថ្មីប្លែកៗដើម្បីចាបំរើអារម្មណ៍ទស្សនិកជនទៅដូចជាទទួលបាននៅបន្ទុះល្អពីគណៈកម្មការយើងជូនពរឲ្យចាជោគជ័យនិងមានសំណាងល្អក្នុងសប្តាហ៍នេះអរគុណសម្រាប់សិនបងអញ្ញាសម្រាប់មីផ្លេសិនតើព្រះរាជបុត្រារបស់យើងមានលក្ខណៈល្អដែរទីក្រាបទូលព្រះអង្គទូលព្រះបង្គំសូមថ្វាយព្រះនាមថាសទ្ធត្ថមានន័យថាមានក្តីប្រាថ្នាសម្រាប់